បាទយើងថ្ងៃនេះបាទមានប្រូម៉ូសិនថ្មីបាទមានទាំងពីរតម្លៃត្មងសម្រាប់បងប្អូនមកនៅក្នុងផេកទាំងពីរគឺ live ក្នុងពេល11សម្រាប់បងប្អូនដែលចង់បានតម្លៃពិសេសអឺថៃបើកវីដេអូបើកទូរទស្សន៍បងតិចបើកទូរទស្សន៍យកទៅលេងបាទនឹងមានតម្លៃពិសេសជូនជាពិសេសគឺមានកាដូថែមជូនសម្រាប់បងប្អូនបាទអញ្ជើញជឿនៅហាងខ្ញុំបាទបាទថ្ងៃនេះគឺមានគ្រប់ទូរទស្សន៍គ្រប់ model បាទមានទាំង Samsung មានទាំង iPhone បាទហើយបាទជួបជាមួយនឹងខ្ញុំបាទផ្ទាល់បាទមាញ់ទៅស្មាតហ្វូនបាទថ្ងៃនេះ live ទាំងពីរស៊េរីតែម្ដងបាទសម្រាប់បងប្អូនដែលអញ្ជើញបាទនៅតាមបណ្ដាខេត្តអាច comment បានបាទខ្ញុំបាទនឹងមានតម្លៃ special ជូនជាពិសេសគឺមានកាដូអនុស្សាវរីយ៍សម្រាប់បងប្អូនបាទអញ្ជើញជាទូរស័ព្ទនៅហាងខ្ញុំបាទបាទថ្ងៃនេះខ្ញុំមានច្រើនមែនទែនបាទមានទាំង G6 មានទាំងបាទមានទាំង G6 មានទាំង iPad បាទគ្រប់ស៊េរីសម្រាប់ iPad Air 2មក Air 2គឺមានច្រើនដល់តែបាន100ជាងគ្រឿងបាទចំពោះ G6 ក៏មានស្តុកចូលដល់តែ2-300គ្រឿងទៀតដែរអញ្ចឹងសម្រាប់បងប្អូនដែលចង់បានតម្លៃអាច comment នៅក្នុងនេះបានបាទមើលសាកសាក comment មើលបងប្អូន comment ចូលមកដាក់ hello អូខំតែតែចឹងបាទអញ្ចឹងនៅអស់គ្នាក៏ត្រូវការអីប្រាប់គាត់ណាបាទអញ្ចឹងអាច comment បានមានត្រូវការទូរស័ព្ទអីឡាញរៀបចំឲ្យគាត់ណាគាត់ចង់បានអីបងនិយាយបាទយកឲ្យគាត់ណាបាទសួស្ដីបងអូ G6 មានបង G6 110ដុល្លារបងប្រុសបាទ G6 មាន110ដុល្លារបងអាច comment បានមើលសាក comment ខាងនេះមួយមើលមានណានេះនេះសួរអូ comment ចូលដែរបាទមក G6 110ដុល្លារអឺថាយក G6 ឡាញយក G6 រត់ទៅស្វាតិចបាទនេះគឺ Note 8បាទ Note 8នេះហើយថងយកស្អាតឲ្យគេមើលមកបាទ Note 8តម្លៃល្អបាទតម្លៃត្រឹមតែបាទ310និង330ដុល្លារទេចំពោះ G6 110ដុល្លារនិង120ដុល្លារតែថ្ងៃនេះជួយសេរីតម្លៃជូនបាទនេះគឺ Note 8បាទ Note 8ផ្ដល់ត្រឹមតែ310ដុល្លារទេបងប្អូនបាទ Note 8មានតម្លៃ special ជូនសម្រាប់បងប្អូនថ្ងៃនេះក៏មានប្រភេទបាទ LG G6 ដែរបាទ LG G6 ក៏មានតម្លៃ special ដែរបងប្អូនបាទនេះគឺ LG G6 ហើយនៅដៃខ្ញុំបាទលក់ជូនត្រឹមតែបាទ110ដុល្លារទេបាទស៊ីមួយរបស់កូរ៉េបងចំពោះ Note 8 310បាទ330ដុល្លារបាទគឺមានតម្លៃ special សឹងតែគ្រប់ស៊េរីគ្រប់ model ហ្នឹងបាទអញ្ចឹងគឺអាច comment បាន Note 9មានបងអា Note 9ផ្ដល់ជូនបងអា Note 9ផ្ដល់តែ470ទេបងបាទ Note 8 SIM 2ដូចគ្នា310 330បាទនេះគឺ G6 បាទ G6 RAM 4 64GB Note 8បាទ RAM 6 128GB បាទនៅដៃគាត់កាន់នេះគឺ F8 បាទ F8 អូនយើងនេះមិនខ្វល់រឿងខំទេបោះចោលទៅត្រូវបានទៀតទេ F9 ផ្លើអាមេរិកបង370បង370បាទសួស្តីបងខាងនោះអាច comment បានបងនេះគឺ G6 នៅដៃខ្ញុំបាទនេះគឺ Note 8បាទ Note 8 310 330ដៃគាត់កាន់នេះគឺ F8 បាទ F8 RAM 6GB RAM 4 Memory 64GB របស់កូរ៉េបាទផ្ដល់ជូនត្រឹមតែ220ដុល្លារទេបងប្រុសបងអាច comment នៅមើលនៅ page ខ្ញុំតិចមើលខ្ញុំចង់ដឹងមើលមាន comment អត់បាទ Nova 3E មានបង Nova 3E 165 XS អត់មានទេបង XS មានតែ XS Max បាទ XS Max 100 930ដុល្លារបាទសូមមើលខមមិនតិច
ពេល9 plus នៅ9ប្រអប់មានបង6ឲ្យ30ឡាញអីក៏នៅ9ប្រអប់តិចអាហ្នឹង global បងនៅ8មិញប្រាប់បងឲ្យ6ឲ្យជាងបាទនៅ8 3ឲ្យ10 3ឲ្យ30អានៅ9 6ឲ្យ30សំទោសណាបាទសម្រាប់ថ្ងៃនេះកុំភ្លេចជួយ share និង like វីដេអូម្នាក់មួយសម្រាប់បងប្អូនបាទនេះគឺ node 8និង gsix បាទពីរនេះគឺចូល stock ច្រើនមែនតែនតែម្ដងបាទចំពោះ node 8និង gsix នេះបាទចូល stock ច្រើនណាបងប្អូនសម្រាប់ថ្ងៃនេះអាចអញ្ជើញមកជាវដល់កន្លែងនឹងមានកាដូថែមជូនបាទគឺ power bank ជូនមួយ node 9 bn មែននេះបងអានឹងបោះកូរ៉េបងបាទបោះបោះកូរ៉េ node 9 407និង node 8នេះ310និង330បាទ M8 plus គាត់កាន់ដៃនឹងគឺ200ជាងមក220ដុល្លារបាទអរគុណច្រើន sec F plus បាទ sec F plus តម្លៃល្អជូនបង210បាទនេះគឺ node 9គាត់សួរខ្ញុំនេះគឺ node 9ហើយគាត់កាន់នឹងដៃនេះគឺ F8 បាទ F8 220ដុល្លារ sec F plus លក់ជូនបងតម្លៃពិសេសបាទត្រឹមតែដូចជា sec F plus មក210ដុល្លារទេបាទ210ដុល្លារនេះគឺ node 9 RAM 8G 128G ឡានយក F8 plus តិចបាទយកដាក់លើនឹងក៏បានគឺសិនគេសួររហូតដែរយកមកបាទនេះគឺប្រភេទគេហៅថា Note 9 M8 Plus មានបង250 260ដុល្លារបាទ250 260ដុល្លារសម្រាប់ថ្ងៃនេះគឺមានតម្លៃពិសេសជូនបើកផ្សាយបើកទូទាត់ទីមួយបាទផេកនោះអត់ឃើញ comment អញ្ចឹងមិនអញ្ចឹងបងអាចឆ្លើយ comment ដល់មានអ្នក comment វិញគឺក៏អត់មានអ្នកទូទាត់ទេសុខសុខតាមតិចខ្ញុំទៅបងប្អូនខ្ញុំមកចំណេញកន្លែងមានទីជុំបាទចាញ់តាមិនបងប្អូននៅខាងម៉ៃបន្តិចកុំព្យូទ័រជួយខមមិនតិចមើល Note 8 Galaxy Note 8មាន XS Maxim 2អត់មានទេមាន SIM 1ទេបងបាទនេះគឺ F8 បាទ F8 នេះផ្ដល់ជូនគាត់តម្លៃពិសេសបាទ F8 នេះគឺ250 260 S10 អត់មានទេមាន S10 Plus 770បង S8 Plus 64មានM8 Plus 64លក់ជូនបងតម្លៃបាទត្រឹមតែបាទ250 260 Note 8ក្រុមហ៊ុនអត់មានទេមានតែកូរ៉េបងមានតែកូរ៉េបាទមានតែកូរ៉េទេ Note 9មានបង Note 9 470ដុល្លារបាទបោះកូរ៉េនិងបោះអាមេរិកអរគុណច្រើន F8 Plus បាទ2526 S10 មាន S10 Plus ប្រអប់បាទ S10 Plus ប្រអប់តម្លៃល្អ780ទេអត់តមានទេបង512 V10 65ដុល្លារបាទ V10 65ដុល្លារបាទជួយ share ម្នាក់មួយមកនឹងមានតម្លៃពិសេសជូនសម្រាប់បងប្អូនអញ្ជើញមកជាវបាទខ្ញុំចូលនេះបន្តិចហ្នឹងបាទថ្ងៃនេះមានសេវាបងរំលោះជាមួយហាងនឹង GG Sex មានតម្លៃតា V10 មានតា75ដុល្លារទេនេះអត់មានឃើញ comment ទេមិនទេ fake ហ្នឹងឥឡូវមើលទៅដូចធ្លាក់ដល់អត់មានអ្នកជួយខមមិនហើយនឹងជួយនេះសោះត្រូវការ SIM 2មិនមែន Honor អត់មានទេបងសម្លាញ់បាទមួយទៀតគឺប្រភេទបងចង់បានប្រភេទ Samsung ក៏មានដែរមាន SIM 2 SIM 2អាចធ្វើបានបងដូច Note 8 Note 9អាចធ្វើបាននេះគាត់យក Note 9 សាំមិញបាទនេះបងនេះបងឲ្យគាត់តេសហើយឲ្យគាត់តេសបាទអស់ប្រអប់វិញណា
យកប្រអប់ឲ្យគាត់មើលអញ្ចឹងបាទបាទនៅហាងប្អូននៅម្ដងផ្សារទំនើប City Mall អាងទឹកអូឡ িম্প ិកស្តាតបងក្នុងផ្សារ City Mall តែម្ដងបាទអាចអញ្ជើញមកមើលផ្ទាល់បានសម្រាប់បងប្អូនគាត់អញ្ជើញជាវអាចតំណាក់តំណងហាងខ្ញុំមកបានខ្ញុំហាងខ្ញុំមកបាទនៅក្នុងផ្សារនឹងមានតម្លៃ special ជូនសម្រាប់បងប្អូនបាទចូលចិត្តសារចូលចិត្តចូលចិត្ត line និងសារ page បាទហាងខ្ញុំបាទសម្រាប់បងគាត់អាចអញ្ជើញមកមើលនៅក្នុងផ្សារទំនើប City Mall បានបើសិនជាបងត្រូវការប្រភេទទូរស័ព្ទប្រភេទ Samsung និង LG Huawei កូរ៉េបាទថ្ងៃនេះត្រជាក់ជុំល្អបាទសម្រាប់បងប្អូនអាចអញ្ជើញជាវនេះគឺ F8 គាត់កាន់នៅដៃបាទ$220 5S45 បង 5S4S ដូចអត់មានទេបងអើយបាក់ហោតិចបាទយើងពិបាកហោតិចបងអរគុណច្រើនសម្រាប់បងប្អូនគាត់អញ្ជើញជាងថ្ងៃនេះដូចជាមិនសូវជាឡើងមយូរក៏ប៉ុន្តែបងប្អូនគាត់អញ្ជើញមកជាវច្រើននៅហាងម៉ាញេទិកស្មាតហ្វូនក៏អរគុណសម្រាប់បងប្អូនបានអញ្ជើញជាវទូរស័ព្ទនៅហាងខ្ញុំបានផងដែរបាទសម្រាប់បងប្អូនគាត់អាច comment នៅក្នុងនេះបានខ្ញុំបាននឹងជួយរៀបចំឡាយជូនបាទនេះគឺ F8 បាទ F8 Plus F8 Plus កំពុងតែឡាយទូរស័ព្ទមកអីបងឡាយគ្រប់សេរីបងអានេះ F8 Plus បាទ250 260 F8 Plus បាទ250 260និងនេះដូចជាអត់ comment មកទេបងគេ commentគេក៏មិនអូយើងក៏មិនអត់មានអត់មានអ្នកអត់នេះដូចអត់ឡើងប្រហែលដែរទៅពេលហ្នឹងហេកយើងណែមិនដែរគាត់ថាពួកហ្នឹងអត់លវីលវលទៅវាទៅយ៉ាងចឹងដែរគឺអត់មានអ្នកនេះមកធ្លាក់ខ្លាំងឡើង 66% អត់ដែរអញ្ចឹងពួកហ្នឹងអត់ដងសិតតា100ជាងបាទហូណូ8អត់មានទេបងមានប្រភេទ F8 និង F8 Plus និងប្រភេទបាទ LG G6 ក៏មានដែរសម្រាប់ថ្ងៃនេះក៏មាន promotion special ជូនដែរយកទូរស័ព្ទអាថៃនេះតិចដល់ line ទូរស័ព្ទថៃនេះបាទអញ្ចឹងបើសិនជាបងប្អូនចង់បាននេះ F8 បងខ្ញុំបង្ហាញជូនបាទ F8 នេះគឺ RAM 464G RAM 464G ធានាជូនបងប្អូនថានៅស្អាត grade A តែម្ដងបាទតម្លៃ$220ទេបាទ$220សម្រាប់បងប្អូនដែលគាត់បានជើងជាវនៅហាងខ្ញុំបាទនឹងមានការថែមជូនមួយសិតសាំងសាក់កាស Powerbank F8 Plus F9 Plus SIM 2អត់មានទេបង F9 Plus SIM 2អត់មានទេបងប្អូនមានតែ SIM 1បាទ SIM 1នេះគឺមានពណ៌ខ្មៅមានពណ៌ស្វាយនិងពណ៌ Goldបាទចំពោះតម្លៃផ្ដល់ត្រឹមតែ$390ទេបាទ$390បងប្រុស F9 Plus សម្រាប់បងគាត់ចង់បានអាចអញ្ជើញមកជាវបានហាងខ្ញុំបាទនឹងមានការថែមជូនមួយសិតបាទជាពិសេសគឺមានកាដូអនុស្សាវរីយ៍សម្រាប់បងគាត់អញ្ជើញជាវបាទ XM Max 64G Gold មាន600ជាងបង600ជាងបាទ6អឺសំទោសច្រឡំ XM Max 930930អានេះ S10 Plus បង S10 Plus ដែលឡានចុចលើចុះក្រោមបាទនេះគឺប្រភេទ XM Max ហ្នឹង Gold មានប្រភេទហ្នឹងតម្លៃ930និង F9 Plus មិនច្រឡំ S10 Plus F9 Plus នេះគឺតម្លៃ390 Note 8មានមកអូន
អាណូត8ហ្នឹងបាទណូត8 300ជាងបង310 330នេះគាត់នឹងមើលទុកហ្នឹងមិនយកចុះទៅឡាយឡាយទុកចោលហ្នឹងទៅហើយបាទ S template គាត់កាន់នឹងដៃហ្នឹងបងបងមាន Samsung សេរី100អត់មានបងអត់មាន Samsung ប្រភេទសេរី A បាទនេះគឺប្រភេទបាទ V3 និង Note 9បាទឡាយហើយបាទដាក់ចាំយើងភ្លឺឃើញហ៎បាទនេះ V3 បង V3 និង Note 8បាទ V3 លក់ជូនបង220បាទចំពោះ Note 8 310 330បងបាទ Note 8 310 330 V3 ក៏មានដែរតម្លៃនេះល្អមែនតែនតែម្ដងចំពោះF5 Samsung អត់មានទេ S10 Plus មានបង S10 Plus បើសិនជាបងត្រូវការលក់តាម780ដុល្លារទេបងបាទប្រអប់តែម្ដង S10 Plus បាទនេះគឺ Note 8និង V3 តម្លៃល្អ V3 220 Note 8 310 330ដុល្លារបាទក៏មានត្រកូល Note 9 F8 F8 Plus និងមួយទៀតគេហៅថា G7 បាទបងអូន G7 មួយទៀតខ្ញុំកាន់នឹងដៃនេះគឺប្រភេទ F9 Plus បាទអញ្ចឹង G7 ក៏មាន F9 Plus ក៏មានបាទ G7 RAM 464G model នេះប្រភេទបាទ Snapdragon 800ជាងកាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនចំពោះតម្លៃក៏មានតម្លៃ Special ជូនបងដែរក្លាប់ខុសហើយព្រះបាទលក់ជូន F9 Plus តែ390ដុល្លារទេនិង S10 Plus ក៏កាន់នឹងដៃហ្នឹង780បាទនេះគឺ V7 បាទ250ដុល្លារ S10 Plus បាទ390ដុល្លារបងតម្លៃចូលកប់សេរីកប់ model នឹងមានកាដូថែមជូនសម្រាប់ថ្ងៃនេះនិងបាទសម្រាប់ពុកម៉ែបងប្អូនអញ្ជើញជាវក៏មានការថែមជូនដែរអីគេអានោះកត635ទៅហើយដកនឹង Nova Series អីកត170ទៅស៊ីអាកត170ទៅបាទបាទនេះគឺ Note 8បងអូយបងមិនហាប់ចូលមើលទៀតដល់បងឯងឡាយពីផេកបងឲ្យជួបគ្នានៅប្រៃស្តាយប់នេះជាប់មាត់ប៉ៃគេទៀតណាចុយមកហៅមេមកបង Note 8 256មាន306បង V3 C1 ឯងបងបាទV3 C1 S10 Plus ក៏មានដែរយក S10 តាំងពីបាទ S10 Plus មានបងតម្លៃល្អជូនបាទ S10 Plus លក់ជូនបងថ្ងៃនេះតម្លៃបាទសំទោសគាត់ខលមកហើយគាត់ពេកដកស៊ីហ្មងដល់អញ្ចឹងបាទសំខាន់តែបើទៅតទៀតបាទនេះគឺ Note 9បាទ Note 9តម្លៃល្អលក់ជូនបាទត្រឹមតែ635ទេ S10 Plus 710បាទ S10 Plus 700អូសំទោស717 78បាទមានតម្លៃត្រឹម5ទេមានបងបាទតម្លៃត្រឹម5មានដូចជា P9 Plus P9 Plus មាន145បងតម្លៃ S10 Plus ប្រអប់770 78បាទអញ្ចឹងមានហើយក៏កាន់នឹងដៃនេះគឺ F8 បាទ F8 នេះគឺលក់ជូនតម្លៃត្រឹមតែបាទ220ដុល្លារទេបងបាទនេះ F8 220ដុល្លារកាដូពិសេសពីហាងខ្ញុំបាទមានថែមជូនមួយសេតបាទមួយទៀត V9 មានថែ V9 អត់ទេអត់មានទេបងតម្លៃអើយ Vivo បាទនេះគឺប្រភេទ A8 Star បាទ A8 Star នេះតម្លៃតែ330ដុល្លារទេបងបាទ A8 Star
តម្លៃនេះគឺល្អជូនសម្រាប់បងប្អូនមកអញ្ជើញជាវនៅហាងប្អូននឹងមានការថែមជូនមកកាដូមួយសេតតែម្ដងបាទរៀងអត់សូវមានពលឺឥឡូវខ្ញុំសរសេរពលឺតិចចុះបាទសូមសម្រួលសូមសួរមួយបង F8 ប្អូនរងឹតអេក្រង់តែចុចបានមានបញ្ហាអេក្រង់ហើយបងសម្លាញ់បាទម៉ូដែលបងនេះមានបញ្ហាហើយនេះ Note 8គាត់កាន់បងមាន100ស្ដាងមានបងអា100ស្ដាងមានអា100ស្ដាងមានដូចជា A5 2017បាទ A5 2017គាត់តែ110ជូនទេបាទ G6 ក៏មានតម្លៃល្អដែរណា G6 ថៃណាមកបាទ G6 តែ110 120ទេត្រូវតែ100ស្ដាងហ្នឹងហ្មងបាទនេះគឺប្រភេទA7 2000ដាក់ហ្នឹងណាមកណាបាទបាទ A7 2000នេះបងអា G6 110ចាំមើលខ្ញុំបង្ហាញជូនឲ្យល្អមកនេះអនឡាញកាន់គាត់ទាំងពីរបាំងតិចអត់ពីកាយអត់ពីចិត្តបងនេះបាទមើលណៃនេះបងអានេះ G6 បងមិនដែរឃើញថាស្អាតអញ្ចឹងទេខ្ញុំឃើញពន្យាថាស្អាតត្មងបាទស្អាតណាស់ Grade A RAM 464G ពន្យាជូនមកតម្លៃតែ110 120ទេបើមិនស្អាតមិនយកលុយបងទេតម្លៃបើវីដេអូមួយបាទនេះ G6 តែលេមានអាថៃបើវីដេអូចេញមើលបាទនេះ G6 បង110 120ទេបាទអើ7 plus ចេះ black មានបង7 plus លក់ជូនបងបាទត្រឹមតែថ្ងៃនេះអើ7 plus លក់ត្រឹមតែបាទដូចជាបើសិនជាបងយកអត់ទេទៅដោតនឹងស្អីដូចនោះដូចភ្លើងនឹងអើមើលមើលចុចបើកមកបាទ7 plus ចេះ black 128G បាទលក់ជូនបងពិសេសថ្ងៃលើកសាំងអើ7 plus លក់ជូនបងតែបើសិនជាបងទិញថ្ងៃនេះនេះបាទ7 plus លក់ជូនបងតែ128 390បង7 plus 128 392 320 330នោះក៏ដល់អីថៃហើយលក់នេះឯងអាកើតអត់ជីសាច់តម្លៃ110បងអាចជើញមើលបានថ្ងៃនេះគឺមានប្រូម៉ូសិនថែមតែម្ដងបាទអញ្ចឹងទស្សនាវីដេអូខ្ញុំបាទកំពុងតម្លៃនៅខាងក្រោយក៏បានដែរបាទគឺមានការថែមជូនសម្រាប់បងប្អូនអាចជើញមកជាវផ្ទាល់ Note 9 SIM 2 Global នៅពូកូនទីនេះបែរកុំឲ្យបាំងមុខណូ9នេះលក់ជូនបងប្រអប់តែម្ដង635 Global SIM 2សម្រាប់បងដែលចង់បានបាទតម្លៃយើងធូរថ្លៃបន្តិចរបស់កូរ៉េមួយទឹកក៏មានដែរបាទរបស់កូរ៉េមួយទឹកខ្ញុំបានផ្ដល់ត្រឹមតែ470ដុល្លារទេសម្រាប់បងប្អូនយកមកអាមេរិកបាទតម្លៃក្រោមនឹងបន្តិចទៀតបាទនេះគឺរបស់កូរ៉េហើយនឹងមានរបស់អាមេរិកដែរតែបើសិនជាបងមកចង់បានតម្លៃល្អអាចរើបានបាទមានទាំងកូរ៉េមានទាំងអាមេរិកខាងខ្ញុំបានលក់ជូនតម្លៃពិសេសជូនបាទ LG G6 RAM 4G 64G កាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនធានាជូនរយៈពេល1ខែបាទចំពោះពណ៌នេះវិញគឺមានបងប្អូនបាទមានពណ៌សពណ៌ខ្មៅហើយនិងពណ៌ទឹកសមុទ្របាទម៉ូដែលនេះធានាជូនរយៈពេល1ខែមានអាយក្រោះការពារទឹកកាមេរ៉ាខាងក្រោយ2 10មេហ្គាពិកសែលកាមេរ៉ាមួយទៀតក៏2 10មេហ្គាពិកសែលដែរអាចថតលក្ខណៈ wide angle បាននិង scan កញ្ចក់ដៃនៅខាងក្រោយអាយក្រោះការពារទឹកបាទការពារជំរាបទឹកនឹងមានប្រើប្រាស់ SIM 1របស់កូរ៉េធានាជូនរយៈពេល1ខែជាពិសេសគឺអាចប្រើអេក្រង់2បានប្រភេទ Super AMOLED និងម៉ូដែលនេះប្រភេទ Snapdragon 800ជាងអញ្ចឹងអាចលេង games PUBG Rude and the Loon
បាទតម្លៃគឺថោកមែនតើ110 120ដុល្លារទេបងប្អូនបាទ S7 មានបង S7 110 120 F9 plus ផ្ដល់ជូនបងតា370ទេបងអាមេរិករបស់កូរ៉េ390បាទបងជួយแชร์បងប្អូនម្នាក់មួយផងណាអរគុណច្រើនបងបាទអាយសេរីវ័នមានបងអាមាន38 120បាទ Apple Watch សេរីវ័ន38 120 42ក៏38 120ដែរបាទអញ្ចឹងអាចអញ្ជើញមកជួលនៅហាងផ្ទាល់បានហាងខ្ញុំបានមានទីតាំងនៅផ្សារទំនើប City Mall អង្គទៅអូឡ িম্প ិកសាក្រៅកាហ្វេ Amazon បាទនឹងមាន model មួយទៀតគឺសេរី A7 2018បាទ A7 2018មកនិតិ smartphone ផ្ដល់ត្រឹមតែ230-260 ដុល្លារទេកាមេរ៉ា3អ៊ីនធឺណិតលឿនបាទ RAM 4G 64G បាទផ្នែក3តែម្ដងនៅខាងក្រោមនិងមាន scan កញ្ញាដៃអូអត់មានទេដូចជាមានបាទ eye scanner មិនដឹងប៉ុន្តែតម្លៃ12000ជាងទេអាចអញ្ជើញមើលផ្ទាល់បានបាទអរគុណច្រើនចំពោះ iPhone XX មានបង X64G 620 630ពណ៌សនិងពណ៌ខ្មៅសម្រាប់បងចង់បាន256ក៏មានដែរបាទនេះគឺ iPhone X បង iPhone X មាន64 256 256 710 64 730 A6 Plus ខ្លាំង A6 Plus ក៏មានតម្លៃល្អដែរបង A6 Plus លក់ជូនតា365ដុល្លារទេបាទ Note 9 SIM 2 company មានតែកូរ៉េទេបងអើមានតែ global និងកូរ៉េបាទកូរ៉េ600អាមglobal 635 F8 SIM 2ក៏មានដែរបង F8 SIM 2 F8 SIM 2របស់កូរ៉េមាន220អានេះគឺ8 plus បាទ8 plus នេះមានទាំងអូសំទោស7 plus បាទ7 plus 32 320 330128 307 309 256 410នេះបងស៊ូ A6 Plus បាទ A6 Plus លក់ជូនបងតែ135ទេ memory 3G ម៉ាស៊ីននេះធានាជូនបងប្អូនបាទអែមតែម្ដងstock វា 32G និងកាមេរ៉ាខាងក្រោយឆ្លុះដល់តែ2បាទសម្រាប់បងប្អូនអាចអញ្ជើញបាទមកមើលដល់កន្លែងបានដាក់ចូលបាទនេះគឺ8 plus បងប្អូនបាទគឺ iPhone 8 plus បាទ8 plus តម្លៃល្អ XS Max SIM 1មានបងបើបងចង់បានបោះកូរ៉េអឺបោះអាមេរិក eSIM បាទ630ដុល្លារធានាថានៅដូចថ្មីពណ៌ Gold បាទ S10 plus មកពីប្រទេសណាគឺ Hong Kong បងនឹងបាទធានាជូន SIM 2 original តែម្ដងបើសិនជាល្អគឺมันកុហកបងប្អូនទេបានធានាថាក្រេត A តែម្ដងអើឡំក្រេត A គឺថ្មីប្រអប់បាទសូមមើល S7 បន្តិច S7 ឡាញមានទេ S7 បាទគាត់កាន់នឹងដៃនេះមិនមែនគាត់កាន់ដៃបាទខ្ញុំកាន់នឹងដៃនេះគឺ iPhone 8 Plus បាទ7470និង440បាទ7 Plus 256 410បងបាទ410អានេះគាត់កាន់នេះគឺ7 plus បាទ320 330 128 307 309 256 410អរគុណចាននេះគឺប្រភេទបាទដែលបងចង់បានប្រភេទ S7 RAM 3 32G model នេះខ្ញុំបានផ្ដល់ត្រឹមតែបាទ110 120ដុល្លារទេរੂរនឡាញកំភ្លេចអញ្ជើញជឿបាទបងប្អូនអាចទស្សនាបាទវីដេអូនៅខាងក្រោយនេះបានគឺជាវីដេអូ Official ប្រដាក់វីដេអូដែលខ្ញុំធ្វើផ្ទាល់ខ្លួនបាទ Line នៅក្នុង Page និង
បាននៅក្នុង YouTube អញ្ចឹងបើសិនជាបងប្អូនបានឃើញហើយកុំភ្លេចចូល Subscribe Channel YouTube ខ្ញុំបានផងមកឯងស្មាតហ្វូននិងកុំភ្លេចជួយ Like Page និង Share Page មកឯងស្មាតហ្វូនផងអឺចាំតិចនេះអឺ LINE ឲ្យគាត់មើលទៅខាងនោះបីដងយកពណ៌ខ្មៅបងប្អូនបាទអាចគាត់មើលវិញណែណែយកបោះខ្មៅគាត់មើលតែពីទៅហើយដល់ពីដើមទៅត្រូវហើយបាទអត់មានទេបងបាទអរគុណច្រើនសម្រាប់ថ្ងៃនេះថ្ងៃនេះគឺខ្ញុំមានស្តុកច្រើនបាទអនឡាញដែរខ្ញុំយក iPad បងបាទខ្ញុំមានស្តុកច្រើនចំពោះ iPad Air 2បាទ Air 2ថ្ងៃនេះលក់កប់សេរីលក់បញ្ចុះតម្លៃមិនគួរឲ្យជឿនិងសម្រាប់បងប្អូនដែលបានអញ្ជើញនឹងនៅក្នុង Page ហើយក៏មើលក៏បានទស្សនាដែរបាទចំពោះតម្លៃតែ200ដុល្លារទេបាទ iPad Air 2បាទ Air 2 64G ធានាជូនបងប្អូនបាទ Wi-Fi ស្កេនក៏យ៉ាយដៃថ្មកាន់កាមេរ៉ាមុខច្បាស់អ៊ីនធឺណិតក៏លឿនសម្រាប់ថ្ងៃនេះខ្ញុំបានបាញ់ទៅតិច Smartphone លក់ជូនតែ200ដុល្លារទេបាទ200ដុល្លារធានាជូនថានៅស្អាតថ្មីតែម្ដងខ្ញុំចូលចិត្តការនិយាយរបស់បងបាទអរគុណច្រើនបងគឹមលេងបាទតម្លៃត្រឹមតែ200ដុល្លារអរគុណច្រើនបងបាទបងគាត់មកមើលណូត9 2ដងហើយឥឡូវទិញតបបានអរគុណច្រើនបាទសម្រាប់ថ្ងៃនេះ iPad Air 2 64G បាទប្រើ Wi-Fi មានស្កេនក្រយ៉ៅដៃកាមេរ៉ាច្បាស់បើនិយាយពី iPad នេះនិយាយត្រង់ទៅបើសិនជាមិនថ្មីខ្ញុំបានមិនលក់ជូនទេតានីថាក្រេត A តែម្ដងមកចំពោះតម្លៃតែ200ដុល្លារទេសម្រាប់ពុកម៉ែបងប្អូនដែលគិតថាចង់ប្រើស៊ីមបាទដូចជាខុសគ្នាច្រើនបងប្អូនអាចប្រើលក្ខណៈ Wi-Fi បានដោយសារទីណាក៏មាន Wi-Fi ដែរបងប្អូនហើយ Wi-Fi ឥឡូវគេមិនចិត្តកក់ទេសម្រាប់បងប្អូនគាត់ថាអូឥឡូវសុំ password Wi-Fi មួយបាទតាមភោជនីយដ្ឋានផ្សេងផ្សេងគឺគេ free ជូនតែម្ដងបាទសូម្បីតែហាងខ្ញុំចូលមកគឺខ្ញុំប្រាប់មកអត់ដែរថាអូលាក់ Wi-Fi មិនឲ្យប្រើអត់ទេបានតម្លៃសេវា Wi-Fi ឥឡូវក៏វាថោកដែរអញ្ចឹងសូមជឿខ្ញុំទៅតម្លៃថោកល្អប្រើអ៊ីនធឺណិតលឿនមាញ់បន្តិចយកមកធ្វើប្រម៉ូសិនតែ200ដុល្លារអាចជឿមកជឿបានសម្រាប់ថ្ងៃនេះអ្វីដែលបងប្អូនចង់បានគឺមានហើយ iPad Air 2 200ដុល្លារបាទគឺបញ្ចុះតម្លៃមិនធម្មតាតែម្ដងបាទ model នេះគឺមានបាទអាចលេងហ្គេម PUBG និងរូបបានយ៉ាងរលូនតែម្ដងបងប្អូនអាចអញ្ជើញមកមើលតោះបាននៅហាងខ្ញុំបានបាទសម្រាប់បងប្អូនគាត់ចង់បានគ្រឿងស៊ីន original បាទគឺថែម20ដុល្លារបន្ថែមបាទ model នេះគឺបងអូនកុំកាត់តម្លៃទៅគាត់ធ្វើគ្រឿងគាត់ណាកុំឲ្យបាយទៅរឿងស្អីបាទហាងបងប្អូននៅសាទំនើប City Mall អាចទៅ Olympic Start បាទមើលចែគាត់កុំចុច line គាត់នេះវីដេអូវិញដល់ហ្នឹងមានណាសួរមកណូត5មានស្តុកវិញនៅអត់ទាន់មានទេបងណូត5មានតែអត់ស្អាតបាទលក់តែ100ដុល្លារទេអត់ស្អាត G7 ដូរយកណូត9កូរ៉េថែមបានបាទប្រហែលជា250ដុល្លារបងនិយាយមួយមួយល្មមស្ដាប់យល់បងអរគុណច្រើនបាទបញ្ជាក់ជូនចំពោះ model នេះខ្ញុំបាទផ្ដល់ត្រឹមតែ200បាទ20ដុល្លារចំពោះគ្រឿងស៊ីនសម្រាប់បងប្អូនយកទូ iPad ធម្មតា200ដុល្លារទេប្រម៉ូសិនមាញ់តិចគឺធានាជូន model នេះសម្រាប់បងប្អូនលេង PUBG និងលូធានាថាល្អតែម្ដងគាត់អឺដល់ខ្មែរតែម្ដងអត់មានទេយកបាញ់មកដល់ទៀត
អត់មានបាទ Nova 3E បាទមាន 64G បាទផ្ដល់ជូនបងអឺ Nova 3 Nova 3i បាទតម្លៃល្អលក់តែបាទលក់តែ155ទេបាទ Nova 3E 185បាទខ្ញុំយក Air 2បាទនិយាយខ្ញុំយក Air 2អរគុណបងកាត់លេខគាត់មួយណាកាត់មួយដៃបាទតម្លៃ200ដុល្លារមក5សែនថោកមិនបាយទៅទិញកន្លែងណាទៀតទេនិយាយរួម iPad Air 2តើអ្នកយកមកផ្ទាល់ហ្នឹងក៏យកមកលក់ប្រហែលណា200ដុល្លារខ្ញុំហ៊ាននិយាយចឹងបងបាទតែមេហៅយកអាមានស៊ីមហ្នឹង235ហីបងប្អូនតែគិតទៅដាក់ឆាំងសាក់ដាក់កាសឲ្យបងប្អូនក៏គេលក់265ដែរហើយ200ដុល្លារមិនគិតមិនយល់ហើយ Wi-Fi ទៀតប្រើទៅវាមិនខុសប្រមាណទេហើយលេងហ្គេម PUBG ងរូហើយដល់ពេលមានលុយទៅទិញ Air 1មកប្រើ100ជាង200 Air 1 Air 2ក៏គ្នាច្រើនណាស់ហើយទៅទិញ Mini 3ប្រើ SIM ហើយទៅប្រើ SIM ហ្នឹងបានប្រយោជន៍អីអើយខ្ញុំនិយាយទៅបបាក់បញ្យលតែខ្ញុំបញ្យលច្រើនទៅគាត់ថាខ្ញុំហ្នឹងចេះជាងគាត់អ្នកទិញប៉ុន្តែខ្ញុំក៏ប្រាប់ថាបើតម្លៃល្អយើងត្រូវគិតទោះបីជា Wi-Fi មិនក៏មិនតែវា 64G វាមាន scan កាយដៃ internet វាក៏លឿនដែរហើយលេង game លូនហ្មង PUBG នឹងរੂហើយបងបាយទៅមានគេធ្វើការងារគេនងបងប្រាប់ឲ្យប្រាប់ទៀតមិនបាយនេះទេមើលតែ one laptop កុំឲ្យតែប្រមូលតាណាដៃគេទៅហើយនឹង iPad កាន់តែជាប់ឲ្យធ្លាក់ចប់ពួកវាចេះធ្វើឲ្យការងារបាទនេះ G6 បាទ110ដុល្លារនិង120ដុល្លារស្អាតតែបើថ្ងៃនេះបងប្អូនជួយមកយកគឺ110ដុល្លារទេម៉ាញ់តែតិចបញ្ចុះតម្លៃឲ្យអនឡាញឡាយចឹងតែនិយាយមកគេឡាយមកតែអីចឹងវាបបាក់សិច F Love បាទ 64G 210 ដុល្លារបង S10 អត់មានទេមានតែមួយគ្រឿងលក់បាត់ហើយបាទខ្ញុំចង់និយាយចឹងចង់និយាយបញ្ចូលថាបើសិនជាតម្លៃថោកសមរម្យអាចប្រើបានមិនក៏ប្រើតែចូលតាមគ្នាប្រើ SIM នឹងទៅអីបើសិនជាអត់ SIM វាថោកអីហ្នឹងអត់ SIM ក៏លក់ខាតហ្នឹងហើយយើងទិញមកលក់យកឲ្យភ្ញៀវចំណេញអត់ប្រមតើបាទតែញ៉ា mini 2 mini 3ហ្នឹងទៅទូចមួយប្រើមិនកើតហើយតែប្រើលេងហ្គេម PUBG រួតកើតទេសំដោវិញអាហ្នឹងហើយបានដឹងបាទអាហ្នឹងហើយបានដឹងថាខ្ញុំនិយាយមិននេះបងឯងតែគិតថាបងឯង iPad Air 2បើសិនជាបងឯងដាក់ SIM ក៏លេងអារូ PUBG ហ្នឹងបានដែរបងឯងនៅ connect Wi-Fi ដែរហ្នឹងអញ្ចឹងបងឯងទៅប្រគុណអាចខ្ញុំនិយាយត្រង់ឲ្យគាត់ស្ដាប់តិចក៏មាន Wi-Fi ដែរឥឡូវហ្នឹងបាទតែក្បែរផ្ទះគេក្បែរហ្នឹងមាន Wi-Fi សេវាកប់ទៀតបងឯងជឿខ្ញុំទៅអត់ខុសទេ Wi-Fi អរគុណបងបានជួយទិញប៉ុន្តែថ្ងៃនេះនិយាយរកតិចព្រោះខឹងគេសួរច្រើនណាស់ iPad Air អត់មាន Wi-Fi អត់មាន SIM អត់យកប៉ុន្តែទៅទិញអាមាន SIM 265ហើយវាវ៉ាន់មិនដឹងស្អីអើយជឿខ្ញុំទៅមិនខុសទេបាទ F8 បែកកញ្ចក់ថាច់ដូរថ្មីថែមប៉ុន្មានបងនេះយកលេខគាត់មើលថាច់គាត់ដល់ Note 9នេះបោះខ្មៅបាទ G6 C1 ឯងបងបោះកូរ៉េបាទតានាជួនបងអីគាត់សុំលេខសុំលេខបងឯងមួយគាត់សុំលេខមួយបាទ S10 លើមានបោះកូរ៉េអត់មានទេបងតម្លៃលក់អស់បាត់ហើយ F8 អត់ថាច់អស់55បាទតម្លៃនេះគឺលក់ចុះហើយបងតម្លៃមិនដែរមានទេបាទចំពោះ G6 110ដុល្លារបងបាទ G6 110ដុល្លារបាទសម្រាប់ថ្ងៃនេះគឺមានសេរីច្រើនសម្រាប់បងប្អូនអាចអញ្ជើញមកជួបបានគឺអេអាឡាញ់ឯងបើគាត់ហើយនៅនោះបងហើយបាទនេះគឺ Note 8 310ដុល្លារបាទ Note 8នេះ310 330 S10 Level Ray អត់មានទេបងតម្លៃមានតែបាទក្រុមហ៊ុន
អឺ3777.8តម្លៃទម្លាក់ជាងមុនអឺ note 8 310 330អឺ G6 បាទលក់ជូនបងតែ110ដុល្លារទេអឺអន្តរាយជ្រាវជ្រាវរឿង assembler ខោទៅគាត់ assembler ហេជួយឲ្យសុំលែថៃគេមកមើលបាក់មិញខោទៅគេបងបាទអរគុណច្រើនបងសម្រាប់ថ្ងៃនេះ XS Max អត់មានទេបងតម្លៃបាទ XS Max មានតែមួយទឹកទេបាទមួយទឹកលក់ជូនបងអឺ930ដុល្លារនឹងសម្រាប់បងគាត់ចង់បានអឺប្រភេទ model មួយទៀតគេហៅថាថ្មីបណ្ដាថ្មីទៅថ្មីទេអាហ្នឹង1000ជាងបន្តិចតែតិចមួយទឹកទៅបងខុសគ្នាច្រើនណាបាទ note final ត្រង់នឹងកន្លែងបងតែមិនថ្ងៃមួយខ្ញុំយកតាមសុំ SLN ថែមិនបានអូយបងឲ្យទៅយកមកមើលសិនបាទចឹងមិនថាថែមកឲ្យមុនហ្មងទៅស្រួលទៅពេលបងដូរថែមពីបេតុងដាក់កាត់បងទៀតបាទ X64G 620 256 710 X Plus ហ្មងបង X Plus លក់ជូនបងតម្លៃល្អអឺបាទលក់ជូន X Plus លក់ជូនតា470 430ទេមានស្អាតមានស្ទើរបងប្អូនជួយទិញរបស់គាត់ទៅរបស់ល្អព្រោះខ្ញុំទិញ2គ្រឿងហើយ Note 8 Note 8និង iPhone 7បាទអូយអរគុណបងមកឲ្យបងសុខភាពល្អសំណាងល្អរស់ស៊ីមានបានបើធ្វើការឲ្យឡើងតំណៈបាទបើរៀនឲ្យជាប់លេខ1បងណាបាទ S7H មានបងតម្លៃ S8 បង S8 បាទ220 S8 Plus 256 7 Plus លក់ជូនបងតា800មិនធ្វើអាហ្នឹងគេលត់អូតូអូនណាស្ងៀមដាក់លើដៃលើនេះថែមដៃ2លើ7បាទបាទខោដូវិញបានបាទ7 Plus លក់ជូនបង165 16G បងដូន8C1 ដូនយកដូន8C2 ថែមហ្មងអត់ខុសគ្នាហ្មងនេះបងថែមតែ10 20ដុល្លារសំខាន់យកមកមើលសិនសំខាន់យកបងបងមកមើលសិនបាទ20អីដុល្លារទៅ25ដុល្លារបងឯងមកកាត់ដូនដែរតែសុំមើលបងបងសិនបាទដោយសារការប្រើប្រាស់ខ្លះវាមានបញ្ហាកប៉ិតដានឬក៏កោតអីខ្ញុំមើលតាមមិនភាកអវ៉ាន់បងបើបងល្អដូនល្អបងស្ទើដូនស្ទើបាទនេះគឺ Note 8 310 330 Vivo Y91 យក V3 អឺប្រហែលជាថែម100ជាងបន្តិចបង iPad Air ហ្នឹងដាក់បើមាន SIM អត់មានទេបង iPad ហ្នឹងមានតែ Wi-Fi ទេប៉ុន្តែតម្លៃ200ដុល្លារកប់សេរី 64G ថ្មីតងង iPad ហ្នឹងអាណៃលើគាត់មើលដកមើលលក្ខនេះចោលបើឲ្យគាត់មើលថ្មីហ្មង iPad ហ្នឹងបើថាមិនថ្មីមិនអាចយកទៅវិញខ្ញុំឲ្យលុយទៅវិញហ្មងបាទ set plus 165បងមួយគាត់នៅច្បាស់7អត់ទាន់បានយកគាត់ទេបាទបន្តិចទៀតមានម៉ូតូឌុបហើយចាំតំណងតាមនឹងទៀតបាទ A3S ប្រអប់145 A3S ប្រអប់145បងអានេះ G6 បាទកាន់តែ G6 នឹងណូន8ទេដោយសារ stock ច្រើន G6 110 120ណូន8 310 330បងរੂរាន់ឡើងចំនួនមានកំណត់ថែមណាំងសាក់ថែម power bank អើយស្រីឡើងចាំតែខោអានិមានមិនទៅស្រីខ្លាំងឯនេះខាងមុខនេះបើអត់ស្រីខ្លាំងអត់លឺទេបាទសំខាន់តែអ្វីទៅចំពោះផេកម៉ៃទៅ smartphone មកស្រីទៅរៀងលឺខ្លាំងខ្លាំងក៏អត់មានមិនទេបងប្អូនព្រោះពួកនេះខ្ញុំដាក់បាទខ្ញុំដាក់នេះអញ្ចឹងសុំទោសផងណាបាទ G6 មានច្រើនបងប្អូនមើលផេកខាងក្រោមតានីកប់សេរីបាទ6 Plus អត់មាន32បងមាន1664 16165 64 109អរគុណច្រើនបងអឺ Vivo ដូរបងថែម120 Vivo នេះនឹងដូរថែមជូនបង120ដុល្លារសុំមើល Search F+
ាញ់យកសាច់អេប្លើគេមើលបាទសាច់អេប្លើ220ទេបើបងយក16ជីបាទអរគុណច្រើនចាញ់ខ្ញុំខោទៅហៀងខ្ញុំមានអវ៉ាន់តែខ្ញុំរវល់អត់បាននេះបាទអរគុណច្រើនកុំលេងជើញមកជឿ iPad Pro នេះហាយ iPad ប្រអប់នេះទីមើលប្រអប់នឹងហាយ Switch model iPad Air 2បង iPad Air 2 Note 9មានNote 9ខ្ញុំមានរបស់កូរ៉េនិងរបស់អាមេរិកបាទនេះគឺរបស់ Global បាទត្រឹមតែបាទថ្ងៃនេះ635ទេអាចសេរីជូនបានបន្តិចទៀតបាទនិងមួយទៀតប្រភេទ8 Plus បាទ8 Plus 64G ក៏តម្លៃល្អជូនដែរបាទ8 Plus 64G អាហ្នឹងបើយើងអត់នេះអត់បានក្បាលបងទេវាវាចាំងពលឺយល់ទេដាក់នេះចាំងអត់អត់អីអងបានបាទនេះប្រភេទអានេះមានពណ៌គោមួយអាហ្នឹងតម្លៃល្អអូបងយក Air 2 220ហ្នឹងមានគ្រឿងស៊ីនឡាញនេះយកគ្រឿងស៊ីនគាត់មើលក្នុងកេះយើងនោះគ្នានេះកេះនេះបាទបងឲ្យយក220ហ្នឹងបានគ្រឿងស៊ីនមកគ្រឿងវា20ដុល្លារមិនដួលទិញបានទេខ្ញុំហ៊ានតានេះឥឡូវយើងមើលខ្ញុំឲ្យមើលគ្រឿងមើលតើគ្រឿងហ្នឹងវាប៉ុណ្ណាបាទអរគុណលេខគាត់តដែរនេះអូនអូសិច Apple មិនបង្ហាញតិចមកនេះសិច Apple បាទ225ហ្មងនេះ220ណែទំទោបងទំទោចា16ជីបាទបាទនេះគឺគ្រឿង iPad original បងមើលទៅអានេះសម្រាប់បងសាក iPhone វិញខ្ញុំហ៊ានធានាបាទនេះបងមើលអានអង់គ្លេស1 year បាទធានាមួយឆ្នាំហើយស្រីនហ្មងហើយបោះអូស្ត្រាលីបាទចំពោះខ្សែសាកក៏ original ដែរបាទoriginal តែម្ដងបាទតម្លៃបងទៅខាងនេះបាទជីសិចខាងនេះមកតន់វឹបវឹបថៃជីសិចអូនយើងគាត់វឹបវឹបបាច់តែច្រើនហ្នឹងហុចឲ្យលើឲ្យបើឯងទិញខ្សែគេនេះក៏15ដុល្លារដែរបាទខ្សែស្រីនមើលមិនស្រីនខ្ញុំឲ្យ iPad ហ្នឹងហ្មងឲ្យដុំខ្សែនេះបើបងឯងដើររមើលបើមានបាទទិញតាមទីផ្សារវាច្រើនដុំយ៉ាងតែនេះដុំស្រីនគ្រាន់តែគេអត់យកប្រអប់មកហើយបើ iPad ហ្នឹងគឺថ្មីហ្មងថ្មីត្មងមិនក៏មិនទៅទិញ mini 2 mini 3អើយអាយលេងហ្គេមអត់ការទេលេងហ្គេមការទេអើមកវិឈួតខ្លួនឯងទៅទិញអា mini 2 mini 3ខ្ញុំប្រាប់ថាកុំភៀវមួយគឺទិញអញ្ចឹងខ្ញុំនិយាយខាងនេះចុះទិញ mini 2លេងហ្គេមអត់ការបងលេងអាការទេអើបើធ្វើមិនបើឲ្យលេងអាការលក់ដូរហ្មងខ្ញុំថាលក់មិនបើមិនឯងទិញគេ140 150ហ្នឹងខ្ញុំធ្វើមិនហើយមក mini 2ខ្ញុំលក់តែ125ហ្នឹងវាខុសគ្នាអញ្ចឹងចាំមកខ្ញុំប្រាប់ថាចង់ពន្យល់ពីបងប្អូនដែរតែគាត់ថាវាប៉ះពាល់នៅហាងគេដែរតែអានេះនិយាយតាមកំហឹងទេបាទអញ្ចឹងបើតែបងប្អូនបានមើលហើយចូល share វីដេអូនេះម្នាក់មួយដើម្បីឲ្យគេដឹងទាំងអស់គ្នាដើម្បីឲ្យបងប្អូនជួយមកជាវ iPad ហាងខ្ញុំនេះដែលមានតម្លៃតែ200ដុល្លារហើយកប់សេរីបាទសូមបីតែហាងផ្សេងក៏លក់មិនបានដែរឥឡូវខ្ញុំឲ្យលក់មើល iPad ណាលក់200ដុល្លារឲ្យគាត់បោះហោះមើលអត់មានទេមានតែម៉ាញតិចមួយទេ200ដុល្លារ iPad Air 2 64G បាទបាញ់មេវិញថ្ងៃនេះបាទនេះ iPad Air 2 64G បាទ200ដុល្លារស្អាតត្មងបើមិនស្អាតមិនថ្មីឲ្យយកទៅប្រើបងឲ្យយកទៅប្រើបាទទីតាំងបងអូននៅសាទំនើបស៊ីធីម៉ូអាងទឹកអូឡាំពិកស្តាខាងក្រោយកាហ្វេ Amazon បាទម្សិលមិញចាក់ស្ដាយមែនបងឯងគាត់ព្រមទិញអរទេអានឹងគាត់ចង់ប្រើស៊ីមតទៅពេលគាត់ប្រើស៊ីមទៅគាត់ទៅទិញទៅវាខុសខុសគាត់សុំមកដូរខ្ញុំដូរមិនខ្ញុំយក mini 2ខ្ញុំលក់បានតែ125ហ្នឹងអញ្ចឹងខាតគាត់គាត់ព្រមខ្ញុំថាអើយបងឯងខ្ញុំដឹងធ្វើមិនខ្ចេះ
ចឹងមកខ្ញុំសុំទោសផងអានេះខ្ញុំនិយាយវាប៉ះពាល់បន្តិចហើយតែគាត់ថាខឹងមែនខឹងគាត់ប្រាប់គាត់ស្ដាប់មិនស្រួលគាត់មើល live ហ្នឹងទៀតបើមើល live ចូល comment មកខ្ញុំធានាដឹងឲ្យបងឯងមើលហ៎បើតែបងឯងហ៊ាន comment បងឯងខ្មាស់គេបាទ F9 300ដុល្លារ310ដុល្លារបង F9 310ដុល្លារបងទិញរបស់គាត់ទៅល្អណាស់ខ្ញុំទិញច្រើនហើយហើយតម្លៃល្អទៀតបាទអរគុណច្រើនបងបងកំងថ្ងៃក្រោយនេះបងឆាយនេះបងឯងកំងថ្ងៃក្រោយថែម power bank ឲ្យមួយហេហើយយក power bank មួយខ្ញុំញៀវគាត់លើកទឹកចិត្តយក power bank ឲ្យមួយអត់អីទេបើបងឯងមកថ្ងៃក្រោយថែម power bank ឲ្យមួយហ្មងបាច់ទិញឲ្យបងបាទ comment ល្អល្អមួយ page បងអូនចឹងបាទបញ្ជាក់ជូន power bank នេះគឺ20000មីលីអំពែ20000មីលីអំពែវាអត់ចំ20000ទេបងប្អូនបាទនេះ20000មីលីអំពែតែវាអត់ចំទេប៉ុន្តែបើបងប្អូនប្រើទៅខូចរយៈពេល1ខែដូរជូនវិញបាទដូរជូនវិញមានបងប្អូនខ្លះក៏មិនថាងរបស់ថែមអនខ្ញុំទទួលស្គាល់បាទទទួលស្គាល់វាអនមែនប៉ុន្តែរបស់នេះគឺអាចប្រើបានបាទអាចប្រើបានចំពោះទូរស័ព្ទផ្សេងផ្សេងអាចសាក់2ទៅ3ដងបាទអាចសាក់2ទៅ3ដងអញ្ចឹងបើសិនជាបងប្អូនគាត់យកទៅមានបញ្ហាសម្រាប់បាទ power bank នេះខ្ញុំដូរជូនវិញរយៈពេល1ខែបាទបើប្រើទៅខូចមានបញ្ហាបាទ iPad Pro អត់មានទេបងមានតែ iPad មួយនេះបន្លែ300ជាងអានេះ iPad iPad 5 iPad នេះបន្លែប្រើ SIM Wi-Fi បាទបើបងយកលក់330បាទ model នេះខ្ញុំទិញមក300ហើយហើយនៅគ្រឿងសាក់ស្រីនជូនមួយទៀតវាបងទៅចូល330ហើយចំណេញបានតែ15ដុល្លារទេបាទអញ្ចឹងមាន iPad នេះមួយដែរប៉ុន្តែនេះ iPad generation 5ហើយដូចជា 128GB ទៀតបាទ 128GB 330ពណ៌កោស្អាតហើយ model នេះមានតែមួយគ្រឿងទេអត់មានបរិហាច្រើនទេបើអ្នកណាមកយកមុនយកទៅហើយមានគ្រឿងស្រីនជូន330ទេបាទຕົកវិញសម្រាប់ដុំស្រីនបាទឥឡូវយើងនិយាយរឿងដុំស្រីនបាទដុំនេះបើបងប្អូនមានចំណាប់អារម្មណ៍ទិញខ្ញុំបានអាចចែកជូនបាន15ដុល្លារទេបាទ15ដុល្លារនេះគឺអានេះលក់លើកទឹកចិត្តភ្ញៀវបាទអរគុណច្រើនបង S7A64G លក់ជូនបងអត់មានទេបងមាន32បាទ32 175បាទអរគុណច្រើនបាទ S7A 175ប៉ុន្តែបើមាន64ក៏លក់175ដែរប៉ុន្តែបងអាចអញ្ជើញមកមើលបានបងឲ្យខ្ញុំជួយរកឲ្យបានអាប្រភេទនេះហ្នឹងបងចូលបញ្ជាក់ iPad នេះបាទមកឥឡូវខ្ញុំបញ្ជាក់ជូនគាត់តិចបាទអរគុណច្រើនដែលបានជួយគ្រប់គ្រងបាទបងណាគ្រប់គ្រងល្អល្អអញ្ជើញមកយក power bank បងអត់អីទេបាទឲ្យអញ្ជើញជាវនេះគឺប្រភេទ iPad Air 2បាទ Air 2នេះគឺប្រភេទអេក្រង់វិញគឺអត់មានកូដមកបន្តិចទេហើយខាងមុខគឺមាន scan ក្រយៅដៃប៉ុន្តែខ្ញុំអត់ទាន់បានសិក្សាពីស្បែកវាច្បាស់លាស់ទេបងប្អូនបាទគឺ model នេះអូស្ត្រាលីបាទបងស្រីគាត់មើលគាត់សើចបាទនឹងមានការប្រើប្រាស់រយៈពេលតិចទេហើយ model នេះថ្មកាន់បងប្អូនយកទៅលេងហ្គេមបាទដោយសារមូលហេតុអីគឺវាប្រើបានតិចនៅពេលដែលប្រើបានតិចបងប្អូនយកទៅប្រើប្រាស់គឺបានបាទកាន់ល្អតែបើសិននេះគេប្រើទៅមួយឆ្នាំកន្លះឆ្នាំហើយបងប្អូនយកទៅប្រើអត់កើតទេអានេះគេឃ្លៀពីស្រុកគេមកទេបងប្អូនបាទគឺមានអាយមីបិទអញ្ចឹងហើយអេក្រង់វិញគឺនៅថ្មីថ្មីតែម្ដងបាទមិនមែនរីប្រប៊ីសឬក៏មិនមែនយកមកការជួសជុលអីទេខ្ញុំធានាហ៊ានដាក់បាទហាងខ្ញុំតែម្ដងបងប្អូនយក iPad នេះទៅប្រើមិនខុសទេ
ហើយបើប្រើហើយក៏វាមិនខាតច្រើនដែរយ៉ាងច្រើនខាត30ដុល្លារទេបាទមិនដែរមាន iPad ណាក្រោម200 A2 បងបើអញប្រើសឹងតែថាចេញពីហាងខ្ញុំទៅលក់ចំណេញទៀតបាទអត់និយាយលេងទេអាចអញ្ជើញមកមើលបានថ្មីតែម្ដង 99.99% បាទមានឆ្នាំងសាក់ស្រីនគឺ200ដុល្លារសម្រាប់បងយកតែ iPad សម្រាប់បងប្រុសគាត់យកមានគ្រឿងបាទហាមស្គីនជូនគាត់មួយទៀតបាទលក់ជូនតែ220ទេបងប្រុសមិញគាត់កំងមិញមក220ទេអរគុណច្រើនបងដែលបានសួរចំនួននេះបាទដាក់ SIM មិនមែនបងអត់ទេបង iPad Wi-Fi ទេបងបាទមើលទៅលក់ដាច់ខ្លាំងណាស់បងអូយបងអើយដាច់ណាស់ចាំមើលតិចទៀតខ្ញុំនឹងថតបរោះនៅក្នុងពេកខ្ញុំមួយតែថ្ងៃនេះខ្ញុំលក់បានអីខ្លះបាទថ្ងៃនេះលក់បានច្រើនថ្ងៃនេះមិនក្រោម40ទៅ50ព្រឿងទេបាទអរគុណច្រើនGG សេចគេសួររបស់អាមេរិកទិញបានកូរ៉េតើល្អការប្រើថ្មស្រួលប្រើអរគុណច្រើនបងយករបស់កូរ៉េទៅល្អជាងបងសូមមើលលក់ដាច់ណាស់បាទអរគុណច្រើនបង iPhone 7ហ្មងបង iPhone 7អាហេងយក iPhone 7ឲ្យគេមើលបាទ iPhone 7លក់ជូនតែ240ដុល្លារទេបង iPhone 7យក iPad Air មួយនោះបងនេះ iPad Air មួយបងRichman បងសុំលេខទូរស័ព្ទមួយបងបញ្ជាក់បងយកតម្លៃ220ឬក៏200បាទនេះគឺ7ហើយយកមួយចឹងឯងមិនដឹងថាមានច្រើនណាងប់អញណានោះមានអត់បាទ iPad iPhone 7នេះខ្ញុំមានច្រើនបងប្អូនបាទមិនបាច់ឯងមាន7នេះគឺ 32G មានច្រើនបាទមាន model នេះមាន 32G អាមេរិកតានីជូណាកដេត A សបកស្រីនថ្មកាន់អេក្រង់ល្អតែម្ដងបាទតម្លៃលក់ជូនបងមកថ្ងៃនេះត្រឹមតែបាទលក់ជូនត្រឹមតែថ្ងៃនេះលក់បាទនេះបាទ2004បាទមិត្តភក្តិខ្ញុំចូលមើលអរគុណសវណ្ណាខោបានចូលគាំទ្របាទមេពងឡាយអូនបាទមកជួបគ្នាម្ដងហើយយើងខានជួបគ្នាយូរហើយពូម៉ាក់គាត់ចូលមើលបាទនេះតម្លៃត្រឹមតែ240ដុល្លារទេបងបាទ240ដុល្លារខ្ញុំចង់បានតែខ្ញុំតែខ្ញុំតែអត់មាន Wi-Fi អើយបងប្រើដុំចល័ត Wi-Fi មួយដុំចល័ត Wi-Fi តាមហ្មងនេះតែមិនបាច់ទេបើគាត់អត់មាន Wi-Fi កុំទិញមកបើសិនជាបងត្រូវការ Wi-Fi ចាំប្រើបាទអរគុណច្រើនសម្រាប់ថ្ងៃនេះ iPad 10.5 អត់មានទេ 732G 320 330 8+ 440 470បាទអរគុណច្រើនខ្ញុំគាំទ្រមាញ់តិចចង់តែយកបាទតម្លៃល្អមានគុណភាពអូបាទម៉ូយបងម៉ូយខ្ញុំនៅខេត្តកណ្ដាលបាទអរគុណច្រើនបងជួយទិញជួយគាំទ្រចាំជួយថែម power bank ឲ្យបងខ្ញុំទិញ GG Switch ថ្ងៃមុនដូរយកCTE Supreme 2គ្រឿងតាឲ្យថ្លៃប្រមាណចង់បាន Supreme អត់ល្អទេបងបាទ Supreme បញ្ហាថ្មខ្ញុំមិនចង់លក់ឲ្យទេបងទិញ GG Switch ថ្ងៃមុនបាទចង់បានសូព្រីមក៏បានដែរអាចជួយមកមើលផ្ទាល់បងតែហើយការធានារយៈពេលមួយអាទិត្យមានបញ្ហាទទួលខុសត្រូវខ្លួនឯងបាទកុំឲ្យថាខាងប្អូនលក់របស់អន់របស់ល្អមិនល្អឲ្យបាទអរគុណពូម៉ាក់សុខសប្បាយចាំជួបគ្នាអញចង់ជួបបាយដែរហ្នឹងណាបាទនិយាយរឿងការងារទេអត់មានពាក់ព័ន្ធទៅនឹងអ្វីទេបាទមិត្តភ័ក្ដិមានតែម្នាក់ហ្នឹងគាត់បើអត់ទៀតមិនដឹងយកលុយមកធ្វើអីទេបាទកប់លុយហ្នឹងទៅតាមខ្លួនបាទដេកជាមួយលុយត្មងទៅបាទអញ្ចឹងពេលខ្លះវាមានសម្ពាធផ្សេងៗតែខ្ញុំចង់និយាយក្នុងការ live ទេចាំតានេចាំជួបគ្នា
បាទ iPad Air 2ហ្នឹង220 200ដុល្លារនេះលេខគាត់នៅផ្លូវ2004អរគុណច្រើនបងចាំខ្ញុំតាក់ទងទៅបងនៅផ្លូវ2004ខ្ញុំដឹកឲ្យហ្វ្រីតែម្ដងបាទខ្ញុំដឹកជូនរៀបចំគាត់ដឹកជូនគាត់ហ្វ្រីតែម្ដងហ្នឹងហើយអេរៀបចំ iPad ឲ្យគាត់មួយឲ្យអាស្អាតកុំឲ្យកូនទេបាទមានបងរំលោះអត់បងខ្ញុំមានបងរំលោះនៅបងជាមួយហាងនិងបងជាមួយនឹង Eon បាទ G7 មានបង G7សម្រាប់ថ្ងៃនេះគឺមាន GG7 លក់ជូនបងបាទ GG7 នេះមានពណ៌ទឹកបិចពណ៌កាឈូកបាទទឹកបិចនិងកាឈូកបាទតម្លៃល្អថ្ងៃនេះមិនតែ smartphone លក់ជូនបងតម្លៃពិសេសតែម្ដងបាទសូមមើល iPad SE អត់មានទេបងសម្លាញ់អត់មាន SE ទេបាទមានតែ Air 2ទេបង Air 3អត់ទាន់អត់តមានទេបងសម្លាញ់iPad 9 10ចុចអត់មានទេបងមានតែ iPad មិញនឹង1ហើយនឹង Air 2មិញតិចលក់តែណាគេចង់ទិញទេបាទលក់អត់ធូរធូរថ្លៃបាទតម្លៃល្អនេះ G7 250បងឡានតបិតនេះទៅអ៊ីនធឺណិតអឺហេតបិតទ្វារទៀតខ្លាំងហ្នឹងនិយាយអត់លឿនបាទ M8 Plus 250 260បងបិទទ្វារiPhone X256 មានណាណា256យើងអឺហេ X256 យើងណាយយកបាទ X256 710បងអានេះ256នេះខ្ចីញាញ់ត្មងបាទ OV20 លេខ5បាទក៏ខមមិនជួយច្រើនដងហើយបាទ V20 លក់ជូនតាម105ដុល្លារទេបាទ V20 105អឺបងជួយ AC អត់មានធីមទេបងសម្លាញ់ iPad នេះក៏អត់មានដែរអរគុណច្រើនបងក៏ជួយអញ្ជើញជាវខ្ញុំបាននឹងដឹកឲ្យបងដល់ទីកន្លែងតែម្ដងបាទ F8 Plus 250 260បាទមានពណ៌តែ2ទេបងសម្លាញ់បើសិនជាបងចង់បាន208ក៏មានដែរ 128GB RAM 6បងជួយរយបាទនេះគឺអឺបាទមានតែ2ពណ៌នេះទេអឺ F8 Plus 64GB RAM 4ថ្ម 3300 mAh កាមេរ៉ាខាងក្រោយបាទ 2MP កែងកញ្ចៅដៃនៅខាងក្រោយកាមេរ៉ាមុខ 8MP selfie និងប្រភេទអេក្រង់ Super AMOLED បាទប្រភេទអេក្រង់ Super AMOLED ជាពិសេសម៉ូដែលនេះ resolution 1440x2960បាទជាម៉ូដែលដែលលក់ដាច់ជាងគេបាទនៅហាងខ្ញុំបាទបាទ F8 Plus C1 C2 អើយអានោះវាបុករុកនៅឯងឡាយផងប្រដែងសលេងវាចង់ងល់បាទសេច Plus មានបងតម្លៃ160ដុល្លារដឹកឲ្យបងមួយនឹងច្បាស់អំពើមួយដែរតែតន់ហ៎iPhone 7 Plus បាទ7 Plus លក់ជូនបងតម្លៃពិសេស7 Plus លក់ជូនបងតម្លៃល្អបងលក់ជូនបង 32GB 320 330 X128 អត់មានទេ Note 8ក្រុមហ៊ុនមានថ្មដូអត់មានបងថ្មដូ Note 8មានបងអាថ្មមានណាបងអាលក់ជូនបងតាថ្មលក់ជូនបងតាប្រហែលនេះតា15 10ដុល្លារបង Note 8ថ្មម្ដង XMX SIM 2អត់មានទេបងសម្លាញ់ X មានបង 64GB មិនប្រាប់ឲ្យ630អឺ1256 710 XMX SIM 2អត់មានទេមានតែ SIM 1អឺ AMOLED 930ហាងប្អូននៅសា City Mall អាងទឹក Olympic Stand G7 មាញ់តម្លៃប៉ុន្មានបាទ G7 តម្លៃ250ដុល្លារ
2ទៅ50ដុល្លារនេះមានភាគច្រើនពណ៌ស្វាយហើយនឹងពណ៌ទឹកបិចហើយនឹងពណ៌ទឹកសមុទ្របាទមានប៉ុណ្្នឹងទេអានេះគាត់កាន់នឹងដៃគឺ A+ ចុះមកចាំងពលឺខ្លាំងមែនហ្នឹងគាត់បាទប៉ុណ្្នឹងហ្មងណាអូខេបានច្បាស់បាទនេះគឺ A+G7 បាទ G7 តម្លៃល្អជូននឹងមានការធានាដល់តែមួយខែ A11 តម្លៃប្រហែល339បង XR អត់មានទេបងតម្លាញ់បាទនេះគឺ G7 បាទ250ដុល្លារអរគុណច្រើនខ្ញុំនឹងបង្ហាញជូន iPad ជូនខ្ញុំយក iPad នោះ3មកយកនឹង3បាទអញ្ចឹងខ្ញុំបង្ហាញជូន iPad ជូនបងបន្តិចបាទភ័យកានោះចាំតិចណាបងណូន8ចូលស្តុកអីណូន9ខ្វះអីស្តុកអីក៏មានដែរបងនេះណូន9អាឡាញ់ហើយណូន9ហើយយកពីណាមានណាបាទនេះគឺ iPad Air 2បាទ Air 2នេះគឺបាទគឺ 64G Wi-Fi អត់ប្រើ SIM man ទេលើគាត់មើលទៅណូន9បាទ model នេះគឺតម្លៃល្អសម្រាប់បងបាទណូន9លក់ជូនបង470បងបាទ model នេះអត់ប្រើ SIM ទេតែធានាជូន credit A តែម្ដងដូចថ្មីសម្រាប់បងគាត់យកតែ iPad អញ្ចឹងបាទលក់ជូនបងតែ200ដុល្លារទេសម្រាប់បងចង់បានឆ្នាំងសាក់ស៊ីនបាទឆ្នាំងសាក់ស៊ីនមិនគឺមានអញ្ចឹងបងបាទគឺមានដុំហើយនឹងខ្សែ original ជូនលក់ត្រឹមតែ220ដុល្លារទេថ្ងៃនេះខ្ញុំបានបាទលក់ជូនតម្លៃនេះគឺអស់ហើយបាទបងមានស្រោម iPad Air 2អត់បងតម្លៃប៉ុន្មានសូម iPad Air 2ហើយ4 5រៀលទេបងបាទ4 5ដុល្លារទេបាទអញ្ចឹង Air 2ខ្ញុំបង្ហាញជូនឲ្យបើបងគាត់ថាស្តុកមិនងាយមិនតិចទេបងមានច្រើនណាបាទមានច្រើនណាបងមានច្រើនណាអឺ Seven Plus 256ចេះ Black មានបង Seven Plus 256លក់ជូនបងបាទតម្លៃ410ដុល្លារបាទ410ដុល្លារ P9 PlusP9 Plus ហ៊ូវៃថៃមានណា P9 Plus 145បងហ៊ូវៃបាទ P9 Plus 145បងមកចោត10ដុល្លារ135បាទ135ជូនបាទថ្ងៃនេះអរគុណច្រើនសម្រាប់បងប្អូនមកជួយគាំទ្រហេងហេងយកនេះសេអានេះមកសេអានេះមកបាទសម្រាប់បងប្អូនជើញជឿអាចមកបាននៅក្នុងសាលានៅស៊ីសមោបាទ model ខ្ញុំចង់បង្ហាញជូនបងប្អូនបន្តិចចំពោះបងប្អូនមើលបានលើទូនោះផងណាទៅ live live តិចមើលអឺសម្រាប់ថ្ងៃនេះខ្ញុំមានច្រើនមក X មានបង X ទៅទុកវិញបាទ X នេះគឺ600បាទ630និង710 630 710 Note 8មានបង Note 8ឲ្យលក់ជូនបងតម្លៃល្អបាទ Note 8 310 330បងបាទនេះ Note 8 310 330ធានាថានៅស្អាត Grade A តែម្ដងបាទស្ទើរមិនយកលុយទេបាទ F8 Plus មានតម្លៃល្អជូនបាទ F8 Plus 250 260បាទនេះគឺ F8 Plus បង F8 Plus Note 9ក៏មានដែរបងណា470ដុល្លារមានទាំងអាមេរិកមានទាំងកូរ៉េបាទតម្លៃនេះកប់សេរីហើយចំពោះ LG C6 មកនិយាយ Smartphone ទើបតែចូលស្តុក200គ្រឿងទេនិងប្រភេទ iPad Air 2មានជាង100គ្រឿងបាទតម្លៃនេះគឺល្អពិសេសជូនសម្រាប់បងអញ្ជើញមកជួលហាងខ្ញុំបាទចុំចុះបាទចុះទៀតហើយចុះទៀតហើយចុះទៀតហើយមកតម្លៃ
បាទនោះ8 3ឲ្យ10 3ឲ្យ30បើមិនលក់អត់លុយសងគេអញ្ចឹងត្រូវតែលក់ឲ្យបង310 330ប្រម៉ូសិនបាទមួយរយៈនេះអត់ទាន់មានតម្រូវការទិញចូលទេមានតែលក់ចេញដោយសារមួយរយៈនេះមេមេស្ទះលុយមែនទេអញ្ចឹងបើសិនជាបងប្អូនដឹងហើយសូមជ្រាបផងបាទខ្ញុំយកមកលក់ហាងខ្ញុំដោយសារមួយរយៈនេះស្ទះលុយណាបាទភ្ញៀវទិញច្រើនក៏ត្រូវការយកលុយឲ្យមេមេច្រើនដែរអញ្ចឹងសូមអភ័យទោសផងបាទ iPad មិញ210ដុល្លារ X ធូរថ្លៃអត់បង X នៅសល់តែ620និង710ឯងបងបាទសូមមើល Switch F+ បន្តិច Switch F+ 64G មាន220ដុល្លារ Note 8ដល់ Note 9ថែមបានអូនពិបាក Note 8ដល់ Note 9ពិបាកមែនតើហ្មងមិនដឹងថាដូរមិនឲ្យវាពិបាកជេ Switch អត់ទាន់មានទេ Mini 11 Mini 1មែនបងmini 1មានអាហ្នឹងគេលក់95បាទ mini 1បើ mini 2 125 mini 3 165ទៅ175ហើយ x មាន ox បើបងអាចរកមានត្រឹម550ទៅ580បងជួយរកឲ្យបាន x នៅតម្លៃល្អណាស់ F8 240ដុល្លារបាទអញ្ចឹងខ្ញុំបញ្ជាក់ជូនបន្តិចសម្រាប់បងប្អូនបាទបានមើលទស្សនាការ live នេះខ្ញុំបាននឹងព្យាយាមមករកវីដេអូនឹងផលិតផលល្អនឹងព្យាយាមធ្វើវីដេអូល្អល្អបង្ហាញជូនបងប្អូនបាទជាពិសេសគឺមានតម្លៃក្នុងការ live នេះតែម្ដងបាទ Note 9ចោះទៀតអត់បងបងជើញដល់កន្លែងចោះជូនបងសម្លាញ់បាទបងអាចជើញមកដល់កន្លែងខ្ញុំបាននឹងមានតម្លៃ special ជូនបាទនឹងមានការថែមជូនមួយ set តែម្ដងសម្រាប់បងប្អូនបាទជួយគ្រប់គ្រងនិងជួយ share បាទសម្រាប់មួយទៀតខ្ញុំចង់និយាយរឿងបាទផលិតផលកូរ៉េដូចជាត្រកោ A3 A5 A7 2016បាទហាងខ្ញុំបាទមានតម្លៃ special ជូនសម្រាប់បងប្អូនយកទៅលក់បន្តបាទមាន Grand Mix Grand 1 Grand 2និងប្រភេទ 3J បាទ J3 J5 J7 2016និងប្រភេទ J5 J7 2015និង J5 J7 2016នឹង J3 J5 J7 2017មានតម្លៃល្អជូនតែម្ដងជាពិសេសគឺផលិតផល LG កូរ៉េបាទមានដូចជាបាទ Q7 Q6 G7 G6 G5 G4 G2 G3 បាទមានទាំងអស់និងមានប្រភេទត្រកោ V បាទ V40 V30 V20 V10 និងប្រភេទ model មួយទៀតគឺត្រកោ Q បាទមាន Q9 Q8 Q7 Q6 បាទនឹង model ផ្សេងទៀតសម្រាប់បងប្អូនបាទអាចចេញមកមើលបានសម្រាប់ G6 លក់ថ្ងៃនេះតែ110 120ដុល្លារទេបាទមានបងចំនួនជាមួយហាងបងបាទសម្រាប់បងរយៈពេល3ខែនឹងបាទបង50%មុនត្រូវការតាក់ញៀនបាននឹងការគ្រីម៉ូតូឬក៏អាចលិខិតបញ្ជាក់ប្រាក់ខែបើសិនជាបងធ្វើការបាទអាចចេញមកមើលហាងខ្ញុំបាទផ្ទាល់បាទខ្ញុំបាទនឹងមានតម្លៃល្អជូនបាទជាពិសេសគឺត្រកោ A8 2016 A5 2017បាទនឹងស៊េរីផ្សេងទៀតឲ្យតែជាផលិតផលកូរ៉េខ្ញុំបាទនឹងមានតម្លៃល្អជូនតែម្ដងអរគុណបងប្អូនដែលជួយតែគ្រប់គ្រងនិងជួយជាវនៅហាងខ្ញុំបាទបាទថ្ងៃនេះបានគូសំដែរបាទរៀងក្រែដែរបើមិនសំហើយយើងចុះទៅវិញផ្លើណាត្បែង plus 256លក់ឲ្យ400ដុល្លារបងចុះឲ្យ10ដុល្លារបាទអញ្ចឹងដោយសារ promotion នេះមានតែប៉ុណ្ណឹងអញ្ចឹងខ្ញុំបានមកនិយាយ smartphone សូមអរគុណសូមជម្រាបលាសម្រាប់បងប្អូនជួយជឿទូរស័ព្ទកុំភ្លេចចូល share និង like video នេះទាំងអស់គ្នា
ខ្ញុំបាននឹងមានកាដូថែមជូនបាទ Power Bank ជូនមួយនិងអរគុណអតិជនជួយជាវបាទនៅហាងខ្ញុំបាទច្រើនមែនតើនឹងកុំភ្លេចបាទតាមដានវីដេអូនេះទាំងអស់គ្នាដើម្បីទទួលបានព័ត៌មាននិងការបាទ Subscribe និងចុច Like Channel មាញតិច Smartphone ទាំងអស់គ្នាផងបាទខ្ញុំបានមាញតិចសូមអរគុណសូមជម្រាបលាបាទ